OK សួស្តីបងប្អូនទាំងអស់គ្នា OK ជួបជាមួយខ្ញុំបាទម្ដងទៀតហើយអឺថ្ងៃនឹងដែរគឺខ្ញុំបាទនឹងចង់បង្ហាញបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការវិធីរកលុយមួយ website រកលុយមួយគឺគ្រាន់តែយើងវាយជាអសនឹងទៅគឺយើងនឹងបានលុយ OK អញ្ចឹងខ្ញុំគិតថាវាងាយរកលុយងាយស្រួលមែនទែនអញ្ចឹងបងប្អូនអាចរកលុយបានច្រើនពីចន្លោះទៅ10ដុល្លារទៅក្នុង20ដុល្លារក្នុងមួយថ្ងៃបើបងប្អូនអាចមានពេលជាមួយវាច្រើន OK អញ្ចឹង OK កុំឲ្យខាតពេលវេលាយូរអញ្ចឹងឥឡូវសូមឲ្យបងប្អូនជួយ Subscribe នៅ Channel ខ្ញុំម្នាក់មួយផងបើបងប្អូនបានពេញចិត្តនៅវីដេអូនេះសូមជួយ like ក៏ដូចជា share ទៅឲ្យបងប្អូនដទៃទៀតគាត់បានឃើញផងដែរ OK អញ្ចឹងវីដេអូខ្ញុំថ្ងៃនេះគឺចង់បង្ហាញបងប្អូនអរគ្នាជាមួយនឹងកម្មវិធីរកលុយមួយដែលមានឈ្មោះថា OK ខ្ញុំនឹងបង្ហាញបងប្អូន OK ដែលមានឈ្មោះថានេះនេះជាកម្មវិធីនេះគឺជាខ្ញុំរកលុយបានក្នុងថ្ងៃហ្នឹងបាទទៅម៉ោង10ទេហើយខ្ញុំ sign in ខ្ញុំ register ព្រឹកមិញហើយខ្ញុំរកមកព្រឹកខ្ញុំបាន10ដុល្លារជាងអញ្ចឹងមកបងប្អូនរកលុយមួយថ្ងៃអាចចូលចូលខ្ទង់មក20ដុល្លារទៅ30ដុល្លារបើបងប្អូនអាចមានពេលជាមួយវាច្រើនគឺបានច្រើន OK OK អញ្ចឹងគឺកម្មវិធីនេះគឺមានឈ្មោះថា easy typing job OK អញ្ចឹងបងប្អូនអាចវាយទៅកន្លែងគឺនេះគាត់ថា easy OK សុំទោសចេញសពមក easy typing job .com OK អញ្ចឹងនៅពេលដែលបងប្អូនចូលទៅក្នុង website ហ្នឹងបងប្អូននឹងឃើញ OK នេះរូបផែនដីមួយហើយរូបដុល្លារអញ្ចឹងបងប្អូនបងប្អូនអត់ទាន់មាន account ទេបងប្អូនអាចចុចពាក្យថា join now ទៅកន្លែងនេះក៏បានឬក៏ចុចពាក្យថា register OK OK register កន្លែងនេះគឺបងប្អូនដាក់មកដាក់ឈ្មោះបងប្អូនមក username បងប្អូនដាក់អីក៏បានដែរហើយ email បងប្អូនដាក់ email របស់បងប្អូនមកហើយ mobile number ដាក់លេខទូរស័ព្ទ password OK password យើងអាចដាក់ password អ្វីក៏បានដែរឲ្យតែបងប្អូនស្រួលចាំបងហើយបន្តមកទៀតគឺបងប្អូន register OK អញ្ចឹងបងប្អូនបន្ទាប់ពី register ហើយវានឹងមកចូលមកដល់កន្លែងនេះចូលដល់កន្លែងនេះគឺវា load ឈ្មោះកន្លែងបងប្អូនហើយ OK កន្លែងនេះគឺ load ឈ្មោះអឺឈ្មោះបងប្អូនដែរបងប្អូនដាក់ហ្នឹងប៉ុន្តែអ្វីដែលកន្លែងនេះគឺបងប្អូន register ភ្លាមគឺវាអត់ទាន់បានបានលុយទេគឺសល់តែ10សេនទេអឺ sorry គឺ00ទេអញ្ចឹងគឺអត់ទាន់មានអីទេអញ្ចឹងរកលុយយ៉ាងម៉េចជាមួយនឹងកម្មវិធីនេះ OK អញ្ចឹងគឺយើងមានកន្លែងនេះយើងមើលខាងឆ្វេងនេះមកមាន dashboard dashboard គឺវាបង្ហាញព័ត៌មានរបស់យើងនៅកន្លែងហ្នឹង OK update profile គឺពាក់ព័ន្ធជាមួយនឹង profile របស់យើងការដាក់ឈ្មោះដាក់អីរបស់យើងហ្នឹងណា OK ព័ត៌មានតាក់ទងជាមួយការដកលុយដកអីហ្នឹងហើយ earn money earn money គឺជាកន្លែងដែលយើងរកលុយអញ្ចឹងរកលុយកន្លែងនេះគឺយើងនេះវាយអក្សរទាំងអស់ហ្នឹងទៅចូលទៅគឺយើងបានលុយឧទាហរណ៍ថាអក្សរ N C U C U K Q Q លេខ7 F U OK យើង enter ទៅវានឹង OK done បានន័យថា captcha answer បានន័យថាយើងវាយ captcha ត្រូវហើយអញ្ចឹងយើងនឹង earning credit ទៀតអញ្ចឹងកន្លែងហ្នឹងគឺយើង earn money អញ្ចឹងមើលតែយើង earn បានប្រមាណមិញអញ្ចឹងយើងទៅ dashboard មិញមើល OK អញ្ចឹងគឺមិញ10ដុល្លារចុច43ឥឡូវវាឡើង10ដុល្លារចុច46អញ្ចឹងបានន័យថាគ្រាន់តែយើង enter code នឹងមួយយើងបាន3សេនបាត់ហើយអញ្ចឹងបងប្អូនរមមួយថ្ងៃមិនមែន3ដុល្លារទេយើង enter 100 100អាហ្នឹងគឺបាន3ដុល្លារចុះបើយើង1000មួយថ្ងៃយើង enter 1000វាប្រហែល30ដុល្លារអញ្ចឹងអានេះគឺជាការរកលុយហើយទី2បន្តមកទៀតគឺ earning report earning report បានន័យថាអ្វីដែលយើងធ្វើយើង type អានឹងបានប្រមាណនេះបាន349ហើយយើងបានលុយប៉ុណ្ណឹង OK ហើយ upgrade package នេះបានន័យថាយើងចង់ឲ្យរកលុយបានច្រើនជាងនឹងឧទាហរណ៍នេះអញ្ចឹងបានន័យថានេះគឺ free ទេយើងអត់មាន charge អីទាំងអស់អញ្ចឹងបានន័យថា free account to test our service per day anti allow បានន័យថាយើងអាច វាយរកលុយបានក្នុងចន្លោះហ្នឹង200ដុល្លារអឺ okay 200 100ដុល្លារអាចរកលុយបានទេណា okay ហើយបន្តមកទៀត per entry earning rate បានន័យថាយើងរកលុយក្នុងការវាយ typing នេះគឺបានតែ3.0.03ដុល្លារបានន័យថា3សេនទេក្នុងមួយមួយយើង enter អាវាយដូចខ្ញុំវាយមិញអញ្ចឹងណាហើយបានន័យថា multiple account not allow បានន័យថាយើងប្រើ account ច្រើនក៏អត់ឲ្យដែរអា free ហ្នឹង okay ហើយ get paid guarantee បានន័យថាគឺគេ guarantee ឲ្យយើងថាគេនឹងឲ្យលុយយើងបានហើយ minimum withdrawal បានន័យថាយើងអាចដកបានគឺលុះត្រាតែបាន100ដុល្លារឡើង okay អញ្ចឹងកន្លែងនេះបានន័យថាបើបងប្អូនចង់ invest មួយវាបងប្អូនអាចដាក់លុយ100ចូលទៅកន្លែងហ្នឹងគឺយើងអាចរកលុយគ្រាន់តែជាង typing គឺបាន6សេនក្នុងមួយ typing អញ្ចឹងវាអាចរកលុយបានគុណនឹង2 okay អញ្ចឹងវាអាចចំណេញពេលរបស់យើងច្រើនអញ្ចឹងបើយើងវាយម្ដង6សេនយើងវាយ10ដង60សេន100ដង6ដុល្លារមួយថ្ងៃ1000ដងបាន60ដុល្លារ okay អញ្ចឹងអានេះគឺជាអត្ថប្រយោជន៍ដែលយើងអាចរកលុយបានពីវាច្រើនហើយពីក្រោមមកទៀតមាន Pro Pro គឺ200ដុល្លារ250ដុល្លារយើង invest មួយវា okay 250ដុល្លារគឺ buy one time, enjoy lifetime. Okay, do less work. យើងអត់ត្រូវធ្វើការអីច្រើនទេ minimum earning per day បានន័យថាយើងអាចរកលុយទាបបំផុតក៏បាន32ដុល្លារក្នុងមួយថ្ងៃដែរបើយើង invest ជាមួយវា250ដុល្លារ okay នេះ enter ហើយយើង enter មិញគឺបាន10សេនម្ដង10សេន10ដង100ដុល្លារ okay 100ដង100ដុល្លារអា100ដង10ដុល្លារបាត់ហើយ okay អញ្ចឹងមក1000ដង100បាត់ហើយមួយថ្ងៃយើងអាចបាន100តែបើយើងជាទូទៅគឺយើងបានត្រឹម32ដុល្លារក៏ okay ដែរច្រើនដែរ32ដុល្លារ okay អញ្ចឹងនេះបើយើងចង់បានអាល្អមួយទៀតគឺ500ដុល្លារយើង invest ជាមួយវា500ដុល្លារមក okay ហើយនេះគឺជាអ្វីដែលយើងអឺដកលុយបាន withdrawal option មាន PayPal, Payoneer and bank. Best for busy people. អានេះថានេះមានន័យថាវាល្អបំផុតសម្រាប់អ្នកដែលរវល់ច្រើនគឺយើងអត់ចាំបាច់ធ្វើអីទេយើង invest ជាមួយវា50 500ដុល្លារគឺយើងអាចរកលុយបានមួយថ្ងៃ50ដុល្លារ okay okay អានេះគឺជាអ្វីដែលយើងអឺរកលុយបានជាមួយការ invest ប៉ុន្តែបើយើងអត់ចង់ invest ទេយើងរកលុយធម្មតាមកដូចខ្ញុំទៅ type វាទៅ okay okay ឥឡូវគឺខ្ញុំមានតែប៉ុណ្្នឹងទេបើបងប្អូនមានចម្ងល់អីពាក់ព័ន្ធជាមួយនឹងអាហ្នឹង okay បងប្អូនអាច comment នៅខាងក្រោមហើយបើបងប្អូនចូលចិត្តនៅវីដេអូនេះសូមជួយ like ក៏ដូចជាជួយ subscribe បើបងប្អូនអត់ទាន់ subscribe ហើយជួយដាក់រូបកណ្ដឹងផង okay អរគុណសម្រាប់ការតាមដានជួបគ្នានៅវីដេអូក្រោយ bye bye.